បាទសូមលំអរកាយគោរពនិងជម្រាបសួរប្រិយមិត្តដែលកំពុងតាមដានស្ដាប់កម្មវិធីពន្លឺយុវវ័យដែលកំពុងផ្សាយចេញពីវិទ្យុគ្រួសារ FM 99.5 MHz បាទជាទីគោរពរាប់អាននិងជាទីនឹករលឹកកម្មវិធីពន្លឺយុវវ័យដែលខ្ញុំបាទរដ្ឋាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីរយៈពេលពេញ1ម៉ោងដែលផ្សាយផ្ទាល់ចាប់ពីម៉ោង12ថ្ងៃត្រង់រហូតដល់ម៉ោង1រសៀលបានវិលមកជួបប្រិយមិត្តវិញហើយជាមួយនឹងបាទប្រធានបទថ្មីបាទក៏ដូចជាឱកាសនៃការទទួលបាននៅការសិក្សាបាទពីគ្រឹះស្ថានអប់រំបាទក៏ដូចជាមជ្ឈមណ្ឌលមួយចំនួនបាទនៅក្នុងរាជធានីភ្នំពេញដើម្បីជាព័ត៌មានក៏ដូចជាឱកាសសម្រាប់បងប្អូនជាយុវវ័យយើងផងដែរបាទហើយសម្រាប់កម្មវិធីពន្លឺយុវវ័យនេះដំណើរការទៅបានបាទរហូតមកដល់ពេលនេះគឺអាស្រ័យដោយមានការសហការពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក្រេឌីតបាទដែលរៀបចំនៅកម្មវិធីនេះបាទបង្កើតឡើងនៅកម្មវិធីនេះដើម្បីជួយបាទទៅដល់បងប្អូនជាយុវជនយុវនារីឲ្យបានដឹងនូវព័ត៌មានក៏ដូចជាទទួលបាននូវឱកាសនៃការសិក្សាខ្ពស់បាទសម្រាប់ជំនាញរៀងខ្លួនផងដែរបាទហើយសម្រាប់សប្តាហ៍នេះក៏មិនខុសពីសប្តាហ៍មុនដែរកម្មវិធីគឺមានជាភ្ញៀវកិត្តិយសបាទចូលរួមនៅក្នុងកម្មវិធីដើម្បីចែករំលែកបាទតាក់ទងទៅនឹងការសិក្សានៅក្នុងគ្រឹះស្ថានអប់រំរបស់គាត់ផងដែរហើយសម្រាប់ប្រិមិត្តបើសិនជាមាននៅសំណួរចម្ងល់ក៏អាចចូលរួមនៅពេលបន្តិចទៀតដើម្បីសាកសួរទៅដល់លោកផងដែរបាទនៅសប្តាហ៍នេះកម្មវិធីពន្លឺយុវវ័យយើងបានលើកយកនៅប្រធានបទមួយដែលឱកាសបាទទទួលបានអាហារូបករណ៍ពីមជ្ឈមណ្ឌលកូរ៉េ Software HRD បាទដែលភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីគណៈនេះគឺលោកចិនភិរមបាទអញ្ចឹងកុំឲ្យខាតពេលខ្ញុំបាននឹងជម្រាបសួរទៅដល់លោកតែម្ដងបាទជម្រាបសួរបងប្រុសបាទជម្រាបសួរបងអូនរដ្ឋាបាទសុខសប្បាយជាងទេបងបាទបាទសុខសប្បាយធម្មតាទេបាទអរគុណដែលបងផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីដើម្បីចែករំលែកតទៅទៅនឹងឱកាសនៃការទទួលបានអាហារូបករណ៍ក៏ដូចជាការសិក្សាបាទនៅក្នុងមជ្ឈមណ្ឌលផងដែរអញ្ចឹងចង់ឲ្យបងជម្រាបសួរទៅដល់ប្រិមិត្តក៏ដូចជាណែនាំជម្រាបជូនឈ្មោះហើយនឹងតួនាទីទៅដល់ប្រិមិត្តយើងបានជ្រាបផងបាទសូមជញ្ជើញបាទសូមគោរពជម្រាបសួរពីចម្ងាយប្រិមិត្តដែលកំពុងសំដាប់ Pure FM 99.5 MHz ក្នុងកម្មវិធីពលឺយុវវ័យខ្ញុំបាទឈ្មោះភិរមជាអ្នកគ្រប់គ្រងទូទៅរបស់មជ្ឈមណ្ឌល Korea Software HRD Center បាទអរគុណបាទអញ្ចឹងរវល់ទេបងបាទមួយរយៈពេលនេះបាទគួរសមដែរបច្ចុប្បន្ននេះយើងកំពុងតែផ្ដល់អាហារូបករណ៍ដល់និស្សិតជំនាន់ទី4ឆ្នាំទី3ទី4បាទបាទអរគុណអញ្ចឹងប្រិមិត្តយើងបានជ្រាបជាមួយនឹងតួនាទីរបស់បងភិរមបាទដែលគាត់ជាប្រធានផ្នែកគ្រប់គ្រងទូទៅបាទនៃមជ្ឈមណ្ឌលកូរ៉េ Software HRD បាទអញ្ចឹងចង់ដឹងថាតើឱកាសនៃការទទួលបានអាហារូបករណ៍នេះបាទទៅសិក្សានៅខាងណាបាទប្រទេសណាហើយមុខជំនាញអ្វីខ្លះប្រិមិត្តយើងនឹងបានដឹងហើយបើសិនជាមាននៅសំណួរចម្ងល់ផ្សេងផ្សេងជំវិញនឹងឱកាសនៃការទទួលបានអាហារូបករណ៍នេះបាទបងប្អូនក៏ដូចជាប្រិមិត្តយើងអាចចូលរួមបានដើម្បីសួរបាទទៅដល់បងប្រុសតាមរយៈលេខទូរស័ព្ទចំនួន3ខ្សែបាទខាងប្រព័ន្ធមិត្តហ្វូនគឺ0975999918បាទមួយប្រព័ន្ធទៀតគឺខាង Cell Card 0129999018និងខាងប្រព័ន្ធ Smart បាទ0879999018បាទអញ្ចឹងប្រព័ន្ធ Smart និង Mid Phone ដូចគ្នាបាទហើយខុសតែខាង Smart និង Cell Card ដូចគ្នាខុសតែ Mid Phone គឺថែមលេខ5ខាងដើមបាទអរគុណអញ្ចឹងឥឡូវនេះចង់ឲ្យបងជម្រាបជូនបាទតាក់ទងទៅនឹងទស្សនវិស័យនៃមជ្ឈមណ្ឌលបាទថាតើទស្សនវិស័យរបស់មជ្ឈមណ្ឌលកូរ៉េបាទ Software HRD ហ្នឹងបាទសំដៅទៅលើអ្វីដែរបងសំជឿញបាទបាទអរគុណបងរដ្ឋាសម្រាប់មជ្ឈមណ្ឌល HRD Center គឺយើង support ថ្ងៃទី26ខែ4ឆ្នាំ2013ក្រោមអធិបតីភាពអាដាមបិទ្ធចំណានឯករដ្ឋទូតនិងប្រធានខយការប្រចាំព្រះរាជាណាចក្រកម្ពុជាចក្ខុវិស័យសំខាន់របស់ HRD Center គឺយើងចង់ក្លាយជាអាណាចក្រ IT នៅក្នុងប្រទេសកម្ពុជាហើយបេសកកម្មដែលយើងកំពុងធ្វើរាល់ថ្ងៃទី1យើងផ្តល់អាហារូបករណ៍ដល់និស្សិតផ្នែក IT ឆ្នាំទី3ឡើងទៅមួយឆ្នាំគឺយើងត្រូវការរើសម្ដងទី2យើងបង្រៀនគាត់ប្រកបដោយគុណភាពនិងស្តង់ដារនៃប្រទេសកូរ៉េខាងត្បូងហើយទី3គឺយើងផ្តល់ឱកាសការងារសម្រាប់ពួកគាត់នៅពេលដែលគាត់បញ្ចប់ហើយទី4គឺយើង develop e-learning service សម្រាប់ក្រសួងអប់រំនៅក្នុងប្រទេសកម្ពុជាក៏ដូចជា develop technology នៅក្នុងប្រទេសកម្ពុជាផងដែរបាទបាទអរគុណច្រើនបងបាទតេតងទៅនឹងអាហារូបករណ៍វិញការផ្តល់នឹងផ្តល់ជារៀងរាល់ឆ្នាំតែម្ដងឬក៏យ៉ាងណាបងបាទបាទអរគុណគឺការផ្ដល់អាហារូបករណ៍ហ្នឹងគឺយើងផ្ដល់ជារៀងរាល់ឆ្នាំមួយឆ្នាំយើងធ្វើតែមួយលើកទេ
បាទប៉ុន្តែរៀងរាល់ឆ្នាំមិនមានន័យថារហូតដល់ឆ្នាំ2021ទេគឺយើងកំពុងតែធ្វើហើយឆ្នាំក្រោយដែលជាឆ្នាំបន្តបន្តហ្នឹងគឺយើងដឹងថាយើងនឹងធ្វើបាទអញ្ចឹងរៀងរាល់ឆ្នាំជាទូទៅគឺយើងចាប់ដើមរើសនៅក្នុងខែ11 ដល់ 2 ហ្នឹងខែ1 3ខែហ្នឹងជាខែដែលនិស្សិតអាចដាក់ពាក្យបាទតាក់ទងបានដាក់ពាក្យបានហើយយើងប្រឡងនៅក្នុង ITC 30 ខែ1 ហ្នឹងហើយអញ្ចឹងមួយឆ្នាំគឺយើងធ្វើម្ដង បាទមួយឆ្នាំគឺធ្វើម្ដងបាទយកប្រមាណអ្នកដែរបងបាទសម្រាប់ចំនួនហ្នឹងគឺយើងយកពីចន្លោះ 80 ទៅ 90 អ្នកក្នុងមួយឆ្នាំបាទជាក់ស្ដែងនៅក្នុងឆ្នាំថ្មីសិក្សា 2016-17 ចំនួន 4 នេះគឺយើងយក ចំនួន 80 អ្នកមានន័យថា 80 កន្លែងបាទសម្រាប់និស្សិត IT បាទហើយបងចន្ទាយើងយកតែនិស្សិតបាទឆ្នាំ ទី 1 ឡើង ទៅ ឬ ក៏ យ៉ាង ណា ទី 3 ឡើង ទៅ បាទ រហូត ដល់ បណ្ឌិត ក៏ បាន ដែរ ប៉ុន្តែ គាត់ ថា បាទ គាត់ អាច ដាក់ ពាក្យ ប្រឡង បាន ប៉ុន្តែ ជា ទូទៅ អ្នក ឆ្នាំ ទី 4 និង ថ្នាក់ Bachelor ថ្មី ថ្មី ហ្នឹង គាត់ ដាក់ ពាក្យ ប្រឡង ប៉ុន្តែ ក៏ មាន អនុ បណ្ឌិត ម្នាក់ 2 អ្នក ដែរ ដែល គាត់ ចង់ បាន ជំនាញ មួយ ចំនួន ដែល កំពុង តែ រៀន នៅ ខាង HR ថ្ងៃ នេះ បាទ ឥឡូវ និស្សិត ឆ្នាំ ទី 3 ឡើង ទៅ ហ្នឹង តើ តើ គាត់ រៀន IT ដែរ ឬ ក៏ យ៉ាង ណា បាន អាច ដាក់ ពាក្យ បាន មក បាទ គឺ តាល់ តា IT ប៉ុន្តែ ជំនាញ ផ្សេង ទៀត គឺ មិន អាច ដាក់ បាន ទេ ឧទាហរណ៍ ថា Marketing Management ឬ ក៏ Rule អី ហ្នឹង គឺ អត់ បាន ទេ បាទ គឺ បាន តែ ផ្នែក IT ទេ ចុះ មូល ហេតុ អី បាន ជា បង យក តែ ឆ្នាំ ទី 3 ឡើង ទៅ ចឹង បាទ បាទ ព្រោះ ថា ចេះ សំណួរ ល្អ ថា ដឹង ថា នៅ ពេល ដែល ចប់ ពី HRD មាន ក្រុម ហ៊ុន មក យក អញ្ចឹង បងប្អូន ដែល សិក្សា ឆ្នាំ ទី 1 ឆ្នាំ ទី 2 មិន តាន់ មាន សមត្ថភាព ពេញ លេញ ទេ បាទ ការ ពិត ទៅ ជំនាន់ 1 ជំនាន់ 2 អី ហ្នឹង ខ្ញុំ រើស ឆ្នាំ ទី 4 ឡើង ទៅ នោះ ប៉ុន្តែ ដោយ សារ តែ ក្រោយ មក មាន ប្អូន និស្សិត ខ្លះ ជំនាន់ 3 ហ្នឹង គាត់ សំណូម ពរ ថា ខ្ញុំ ក៏ មាន សមត្ថភាព ដែរ អញ្ចឹង សូម បើក ឱកាស ឲ្យ ខ្ញុំ បាទ ធ្វើ ការ ប្រឡង ចូល ផង អញ្ចឹង យើង ក៏ សម្របសម្រួល ថា ឥឡូវ ឲ្យ ជំនាន់ 3 ចូល ផង ចុះ អញ្ចឹង អ្នក ដែល ជំនាន់ 3 ជំនាន់ 4 ហ្នឹង គាត់ មាន ការ សិក្សា ខ្ពស់ ជាង បងប្អូន ជំនាន់ 1 ជំនាន់ 2 គាត់ ដឹង បាន ច្រើន ហើយ នៅ ពេល ដែល គាត់ ជាប់ នៅ កន្លែង យើង ទៅ ក៏ ងាយ ស្រួល ដល់ ពួក គាត់ ដែរ ព្រោះ យើង អាច និយាយ បាន ថា 40% ដែល គាត់ ទៅ ធ្វើ ការ ឬ ក៏ 30% ទៅ ធ្វើ ការ ក្រៅ ស្រុក ហ្នឹង គឺ ទាមទារ គាត់ ជាប់ ពី នេះ ទៅ ដែរ យើង អត់ ចង់ ឲ្យ គាត់ ភ្ជួរ ការ សិក្សា ទេ អញ្ចឹង ឲ្យ គាត់ ជាប់ ទាំង ព្រម បាន បញ្ជូន គាត់ ទៅ ធ្វើ ការ បន្ត នៅ ខាង នោះ អញ្ចឹង ហើយ យើង អត់ ចង់ ឲ្យ និស្សិត របស់ យើង ឆ្នាំ ទី 1 ទី 2 ហ្នឹង ដោយសារ គាត់ កំពុង រៀន គាត់ កំពុង រៀន ទី 1 ទី 2 ទៀត គាត់ អត់ សមត្ថភាព របស់ គាត់ អត់ តាន់ ពេញ លេញ ដូច អ្នក ឆ្នាំ ទី 4 ទី 3 ឯង អ្នក ឆ្នាំ ទី 4 ទី 3 គាត់ រៀន បាន ច្រើន ជាង ចង់ ចង់ គាត់ ចេះ ច្រើន ជាង ហើយ គាត់ មាន concept ច្បាស់ ជាង ច្រើន ជាង អញ្ចឹង នៅ ពេល ដែល រើស គាត់ ចូល មក មក បង រៀន នៅ ទី នេះ វា ងាយ ស្រួល ងាយ ស្រួល ហើយ គាត់ បាន ដឹង ពី មុខ វិជ្ជា ទាំង អស់ ហ្នឹង ខ្លះ អញ្ចឹង ឯង បាន យើង សម្រាប់ យក ទៅ យក ឆ្នាំ ទី 3 ទី 4 មក គឺ គោល ដៅ សំខាន់ ផុត មាន ន័យ ថា គាត់ ចេះ បាន ច្រើន ជាង យើង យក មក បង រៀន លឿន ជាង រហ័ស ជាង ហើយ គាត់ ចេញ ទៅ ធ្វើ ការ គឺ មាន output របស់ គាត់ គឺ ល្អ ជាង បាទ ហើយ មួយ ទៀត ហ្នឹង តាក់ទង ទៅ នឹង មជ្ឈ មណ្ឌល គឺ មជ្ឈ មណ្ឌល កូរ៉េ បង ណា បាទ បាទ អញ្ចឹង សម្រាប់ ដល់ និស្សិត ឆ្នាំ ទី 3 បាទ ឡើង ទៅ ហ្នឹង ថា តើ នៅ ពេល ដែល គាត់ ដាក់ ពាក្យ ប្រឡង យក អាហារ ឧបករណ៍ ហ្នឹង តើ គាត់ ត្រូវ ចេះ ភាសា កូរ៉េ ដែរ ឬ ក៏ យ៉ាង ណា ឬ ក៏ ខាង មជ្ឈ មណ្ឌល បណ្ដុះ បណ្ដាល បន្ថែម បាទ បាទ សម្រាប់ និស្សិត ដែល ដាក់ ពាក្យ មក ហ្នឹង គឺ មិនបាច់ ចេះ ទេ មាន ន័យ ថា យើង អត់ តម្រូវ ការ ប្រឡង ភាសា កូរ៉េ ទេ ប៉ុន្តែ បើ ចេះ គឺ កាន់ តែ ល្អ យើង ប្រើ តែ IT នឹង ភាសា អង់គ្លេស នៅ ពេល ដែល យើង ប្រឡង ចូល ខ្ញុំ សូម បើក មក ចក កន្លែង នេះ បន្តិច ប្រឡង IT យើង ប្រឡង រយៈ ពេល 3 ម៉ោង យើង មាន multiply choice មាន ន័យ ថា ចម្លើយ មាន ស្រាប់ ហើយ បងអូន គាត់ ណា គ្រីស ទៅ ហើយ នឹង ភាសា អង់គ្លេស គេ ឲ្យ បងអូន writing test ជា time screen 1 ប្រហែល ជា 250 ពាក្យ អញ្ចឹង ទៅ អញ្ចឹង បងអូន មិន ចាំ បាច់ ប្រើ បងប្អូន និស្សិត មិន បាច់ ចាំ ប្រើ ភាសា កូរ៉េ ទេ ប៉ុន្តែ មាន ន័យ ថា នៅ ពេល ដែល បងអូន ជាប់ មក រៀន នៅ ទី នេះ គេ បង្រៀន បងអូន ភាសា កូរ៉េ មួយ ថ្ងៃ 2 ម៉ោង បន្ថែម ទៀត សួរ ថា មូល ហេតុ អី បាន ចាំ បាច់ បង្រៀន ភាសា កូរ៉េ ហ្នឹង ព្រោះ ដើម្បី បងអូន នៅ ពេល ដែល បងអូន និស្សិត ដែល គាត់ ចប់ ពី HRD ទៅ គឺ គាត់ មាន ទុន ខ្លះ លើ ភាសា កូរ៉េ បាទ ព្រោះ ថា ដូច ខ្ញុំ បាន ជម្រាប ពី មុន អញ្ចឹង គឺ និស្សិត មួយ ចំនួន ហ្នឹង គឺ គាត់ ត្រូវ ទៅ ធ្វើ ការ នៅ ប្រទេស កូរ៉េ អញ្ចឹង ដែរ ការ គាត់ ត្រូវ មាន concept ភាសា កូរ៉េ យ៉ាង ហើយ ក៏ គាត់ ចេះ អាន ចេះ សរសេរ ដើម្បី ងាយ ស្រួល ធ្វើ ការ ជាមួយ នឹង ជន ជាតិ កូរ៉េ អញ្ចឹង ហើយ បាន យើង បង្រៀន ភាសា កូរ៉េ រយៈ ពេល 2 ម៉ោង ក្នុង 1 ថ្ងៃ នៅ HRD Center ប៉ុន្តែ ពេល តែ ប្រឡង ចូល មិន ចាំ បាច់ ប្រើ ភាសា កូរ៉េ ទេ តែ អង់គ្លេស នឹង IT ទេ សម្រាប់ បាទ អ្នក ដែល គាត់ បាន ដាក់ ពាក្យ ប្រឡង យក អាហារ ឧបករណ៍
បាទនៅមជ្ឈមណ្ឌលនៅពេលដែលគាត់បានជាប់ហើយហ្នឹងថាតើអត្ថប្រយោជន៍ដែលគាត់ទទួលបានពីមជ្ឈមណ្ឌលហ្នឹងបាទអ្វីខ្លះដែលគាត់នឹងទទួលបានបងបាទបាទអរគុណសម្រាប់អត្ថប្រយោជន៍នៅពេលដែលនិស្សិតជាប់នៅ HRD បាទជាប់ហើយចប់ទៀតអ្នកខ្លះជាប់អត់ចប់ណាចែកជា2អញ្ចឹងដែរបាទជាប់អត់ចប់មានន័យថាគាត់ជាប់បានរៀនប៉ុន្តែគាត់អត់បានឡើងដល់ advanced course ហ៎គាត់បានជំនាញដែរប៉ុន្តែនៅមិនទាន់ពេញលេញទេបាទមូលដ្ឋានអញ្ចឹងបើគាត់ជាប់ឡើងដល់ advanced course ទៀតនឹងគឺ benefit របស់គាត់គឺ full ហ៎អញ្ចឹង benefit អត្ថប្រយោជន៍ដែលគាត់ទទួលបានសំខាន់ទី1ខ្ញុំអាចនិយាយបានថា professional ផ្នែក IT ហើយយើងអាចនិយាយបានថាអាជីពធម្មតាពាក្យថាអាជីពនេះគឺមនុស្សម្នាក់ត្រូវតែមានអាជីពសម្រាប់ប្រចាំជីវិតអញ្ចឹងអាជីពផ្នែក IT ដែលគាត់អាចទទួលបានទី1ហើយទី2គឺឱកាសការងារនៅពេលដែលនិស្សិតចប់ advanced course ដែលខ្ញុំនិយាយថាកម្រិតខ្ពស់ហ្នឹងអញ្ចឹងនិស្សិតមិនចាំបាច់កង្វល់ពីការងារព្រោះយើងមានក្រុមហ៊ុនមួយចំនួនដែលមកចាំយកនិស្សិតខុសផ្លែយ៉ាងម៉េចនិស្សិតអាចឬក្រុមហ៊ុនខ្លួនឯងបានបាទមានន័យថាមានក្រុមហ៊ុន3ហ្នឹងមកសម្ភាសយើងឲ្យប្រាក់បៀវត្សឲ្យ benefit ផ្សេងៗបន្តទៅប៉ុន្តែយើងអាចរឹសបានថាក្រុមហ៊ុនណាដែលឲ្យប្រាក់បៀវត្សយើងគួរសមនឹងទី2ហើយការងារហ្នឹងគឺបែងចែកជា2ទៀតគឺមានការងារក្រៅស្រុកហើយនិងការងារក្នុងស្រុកការងារក្រៅស្រុកគឺភាគច្រើនគឺនៅប្រទេសកូរ៉េតែម្ដងហើយយើងទៅនឹងមិនមែនជាពលករឬកម្មករទេគឺយើងទៅជាបុគ្គលិកផ្នែក IT engineer IT ហើយទី3គឺបាទបើសិនជាបងប្អូននិស្សិតជាប់នៅ HRD គេមានប្រាក់ឧបត្ថម្ភសម្រាប់ឲ្យបងប្អូនធ្វើដំណើរសម្រាប់មូលដ្ឋានគ្រឹះថ្នាក់ដំបូងហ្នឹងគឺយើងឧបត្ថម្ភពី20ដុល្លាររហូតដល់120សម្រាប់បងប្អូនក្នុងការចាក់សាំងធ្វើដំណើរហូបបាយប្រាក់នេះគឺឧបត្ថម្ភនឹងអាស្រ័យលើបន្ទុករបស់បងប្អូនធម្មតាបងប្អូនមករៀនគឺគេមានបន្ទុកបើសិនបងប្អូនបន្ទុកទាបជាងគេគឺបងប្អូនបានទាបបំផុតគឺ20រៀលបើបងប្អូនបានបន្ទុកខ្ពស់ជាងគេបងប្អូនបាន120សម្រាប់មួយខែឋានៈមូលដ្ឋានគ្រឹះ5ខែបើបងប្អូនឡើងទៅ advanced course កម្រិតខ្ពស់ហ្នឹងបាទគឺសាលានឹងឧបត្ថម្ភបងប្អូន140ដុល្លារថេគឺយើងអត់គិតបន្ទុកមានន័យថាឲ្យតែបងប្អូននិស្សិតនិស្សិតដែលអាចគាត់ឡើង advanced course បានហ្នឹងគឺសាលាឧបត្ថម្ភ140ដុល្លារសម្រាប់ជាប្រាក់លើកទឹកចិត្តបន្ថែមហ្នឹងជាអត្ថប្រយោជន៍បាទទី3ហើយទី4អត្ថប្រយោជន៍ផ្សេងទៀតហ្នឹងគឺសាលាមានផ្ដល់ជាសម្ភារៈបាទមានផ្ដល់ជាសម្លៀកបំពាក់សាលានឹងផ្ដល់កន្លែងលេងកីឡាសម្រាប់មិត្តភាពសាលាផ្ដល់ហៅថាអាហារសម្រន់បាទអាហារសម្រន់មានដូចជាកាហ្វេទឹកដោះគោទឹកតែទឹកក្តៅទឹកត្រជាក់អីចឹងទៅសម្រាប់បងអូនរៀនពួកបងអូនរៀនហត់ណារយៈពេល8ម៉ោងក្នុងមួយថ្ងៃហើយយើងមានការជា uniform មានសម្ភារៈពាក់ឲ្យបងអូនមានកន្លែងស្នាក់នៅសម្រាប់និស្សិតអត់ប៉ុន្តែហ្នឹងយើងទាមទារអ្នកដែលគាត់អត់មែនបាទយើងស្វែងរកកន្លែងស្នាក់នៅឲ្យគាត់ផងដែរនេះគឺជាអត្ថប្រយោជន៍ធំដែលខ្ញុំសង្ខេបជូនវិញទី1គឺអាជីព IT ទី2គឺឱកាសការងារហើយទី3គឺមានប្រាក់ឧបត្ថម្ភពីសាលាហើយនឹង benefit អត្ថប្រយោជន៍ផ្សេងទៀតសម្រាប់បងប្អូនផងដែរបាទបាទអញ្ចឹងគឺខាងបងប្អូនដែលគាត់បានជាប់ទៅគាត់អត់ត្រូវចំណាយលុយអីទេតោះប៉ុន្តែផ្ទុយមកវិញបានពីសាលាបានពីមជ្ឈមណ្ឌលវិញបាទបាទបាទអរគុណបាទពិតជាពិសេសមែនតើអញ្ចឹងតាំងពីដើមមកដល់ពេលនេះប្រហែលជាប្រិមិត្តយើងចង់ដឹងអំពីទីតាំងជាពិសេសគឺបងប្អូនជាយុវជនយុវនារីតែម្ដងបាទក៏ដូចជាកាលបច្ឆេះនៃការចោះឈ្មោះប្រឡងហ្នឹងបាទនៅថ្ងៃណាបញ្ចប់ថ្ងៃណាអញ្ចឹងសូមបងជម្រាបជូនតិចទៅបាទបាទអឺមយើងនៅសល់ពេលតែខ្ទង់ប្រហែលជា20ថ្ងៃទៀតទេសម្រាប់បងប្អូននិស្សិតផ្នែក IT ណាអញ្ចឹងគឺយើងដាក់ពាក្យតាំងពីថ្ងៃ16ខែវិច្ឆិការហូតដល់ថ្ងៃ15ខែ1ឥឡូវថ្ងៃនេះថ្ងៃទី25ហើយអញ្ចឹងនៅមានពេល20ថ្ងៃគត់សម្រាប់ដាក់ពាក្យហើយយើងចេញឈ្មោះលើកទី1ថ្ងៃ21ខែ1យើងប្រឡងនៅថ្ងៃ30ខែ1យើងចេញលទ្ធផលលើកទី1ថ្ងៃ10ខែ2ហើយយើង interview មានសម្ភាសយើងសម្ភាសធ្លាក់ជាប់នឹងគឺថ្ងៃ23 24ខែ2យើងចេញលទ្ធផលចុងក្រោយបំផុតនឹងគឺថ្ងៃ26ខែ2ឆ្នាំ2016យើងរៀនបាទចូលរៀនគឺខែ3ហើយសម្រាប់ការដាក់ពាក្យនេះងាយទេបងប្អូននិស្សិត
dương đã bị tam online miền này thay ở tầm miền internet nơi cái này nãy cứ dương ai đặt bàn này dương bài trăm một sôm bịa tầm hoang chuột này ấy thì bự sả cứ sả ai thì bảy nghìn xu đó thì rất chăng thì rất ở tầm miền internet ai đặt bịa tam vậy website cứ www.khshrd.com.kh chăng bọn ai đặt bịa tam đăng bán hay sau đó lấy chú sắp nhận tên ông rồi có ác sai dự thán có nghĩ là rồi đây mình nói chung ngay cứ nơi không thì không không bình bà chứ cứ nơi trả lời đọc bí phát bây mà phải bây sẵn cách bằng cọc bí khăn tù cột nơi các bài vì chơi lại ảnh trạng TV bởi dương màu bí stop xa mặt áng mà đó vì chơi lại ảnh trạng TV miền gà sang sổ của mình mới dự bọt chú ý mà chơi xa mặt dương khơi anh phá lời chú mốt chú rụt dương màu phá lời thoáng mắc hơi nha hay sẵn khăn phát nó cứ và lấy tu sắp tận nẹt tận đồng chương phụ nữ ai tận nẹt tận đồng ban tạm nhận lấy tu sắp sôn mập hay bấy cài phần bún đọc bay đọc bún sôn bài phần muối mập hay phần bún đọc bún sôn cài sập phần bún phần pi học sập phần bấy bún bài sập muối rồi có sôn chật sập phần pi muối pi bay phần muối rồi có nhà email màu sờ lá của bạn đấy và thật sự khăn mà phát ôn chạy website đấy cứ miền bò miền nó ổn được nâng cứ www.khshrd.com.kh ôn chạy tức cứ bò miền nó ổn đấy cái sọc sái cứ nâng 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 bạn